ចរឡាយចំណូលបានមកពីវិស័យធានារ៉ាប់រងនៅក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាមានការកើនឡើងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញផ្សាយការព្យាករណ៍ស្ដីពីកំណើនសេដ្ឋកិច្ចមាន 7.6% ត្រឹមខែមិថុនាឆ្នាំនេះខណៈដែលអត្រាបរិបត្តិផលណាមានតែចំនួន 0.8% ប្រាក់ចំណូលសរុបនានារបស់ឧស្សាហកម្មធានារ៉ាប់រងកម្ពុជាកើនឡើងយ៉ាងខ្លាំងនៅឆមាសទី1ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដោយសារតែដំណើរការសេដ្ឋកិច្ចបានល្អនិងលំហូរការវិនិយោគផ្ទាល់ពីបរទេសរបាយការណ៍ពីសមាគមធានារ៉ាប់រងកម្ពុជាដែលហៅកាត់ថា IAC បានបង្ហាញថាប្រាក់ចំណូលបានមកពីការធានារ៉ាប់រងវិស្វកម្មបានកើនឡើងជាង 100% អគ្គិភ័យកើនឡើងជាង 35% ធានារ៉ាប់រងម៉ូតូបានកើនឡើងប្រហែល 5%ធានារ៉ាប់រងគ្រោះថ្នាក់ផ្ទាល់ខ្លួនមាន 14.56% ធានារ៉ាប់រងសុខភាព 8.52% ធានារ៉ាប់រងការដឹកទំនិញតាមនាវាបានកើនឡើង 8.18% និងធានារ៉ាប់រងផ្សេងៗទៀតមានការកើនឡើង 22.53%ទិន្នន័យផ្លូវការដែលចេញដោយសមាគមធានារ៉ាប់រងកម្ពុជាបានបញ្ជាក់ដឹងថាប្រាក់ចំណូលធានាភ័យក្នុងឧស្សាហកម្មនេះបានកើនឡើងប្រហែល 25% គិតមកនៅត្រឹមខែមិថុនារហូតដល់ជាង22លានដុល្លារអាមេរិកធៀបនឹង 17.6 លានដុល្លារអាមេរិកនៅរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកឆៃរតនៈប្រធាន IAC បានថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកថាកំណើននៅក្នុងវិស័យនេះគឺដោយសារតែដំណើរការសេដ្ឋកិច្ចកាន់តែល្អប្រសើរហើយមានទំនុកចិត្តកាន់តែច្រើនពីសាធារណជនលោកបានបន្តទៀតថាអត្រាកំណើននេះត្រូវគ្នាជាមួយនឹងការព្យាករណ៍របស់យើងដែលមានន័យថាសកម្មភាពសេដ្ឋកិច្ចកំពុងតែស្ថិតនៅលើដំណើរផ្លូវមួយដ៏ល្អកំណើនក្នុងឧស្សាហកម្មនេះគឺតែងតែដំណើរការស្របជាមួយនឹងដំណើរការសេដ្ឋកិច្ចរបស់យើងហើយចំណុចសំខាន់តែមួយគឺថាមនុស្សកំពុងចាប់ផ្ដើមយល់ដឹងអំពីឧស្សាហកម្មនេះក៏ប៉ុន្តែលោកបានបញ្ជាក់បន្ថែមថាអត្រាកំណើននៃការធានារ៉ាប់រងផ្ទាល់ខ្លួនគឺភាគច្រើននៅក្នុងទីក្រុងភ្នំពេញនិងនៅតាមបណ្ដាក្រុងសំខាន់ៗនៅតាមខេត្តនីមួយៗទិន្នន័យរបស់សមាគមធានារ៉ាប់រងកម្ពុជាក៏បានបង្ហាញថាក្នុងរយៈពេលនេះការទាមទារប្រាក់សំណងសរុបពីក្រុមហ៊ុនធានារ៉ាប់រងក្នុងស្រុកមានចំនួន 3.4 លានដុល្លារអាមេរិកដែលធ្លាក់ចុះអស់ 63.54% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកបានបញ្ជាក់ថាការទៀមទាប្រាក់សំណងត្រូវបានធ្លាក់ចុះគួរឲ្យកត់សម្គាល់ដោយសារតែមិនសូវមានហេតុគ្រោះកើតឡើងច្រើនលោកបានបន្តទៀតថានិយាយយ៉ាងដូចនេះគឺមានអគ្គិភ័យច្រើនដែលមិនមានធានារ៉ាប់រងក៏ប៉ុន្តែបញ្ហានេះមិនចាំបាច់ដែលប៉ះពាល់ដល់ទីផ្សារធានារ៉ាប់រងនោះទេសូមជម្រាបផងថានៅឆ្នាំ2012វិស័យនេះគឺបានទទួលនូវប្រាក់ចំណូលសរុបចំនួន36លានដុល្លារអាមេរិកដែលមានការកើនឡើង 21% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2011